ំដួយអកឈ្មោះបាទញ៉ាជួនបាទលោកអញ្ញាធំធំបាទហើយតោះពិសេសយើងទាំងអស់គ្នាផងដែរបាទនិយាយសម្រាប Like
្រាប់តែបលិញអស់គ្មាននឹកស្រមោះសុំដៃមេបាកូនអើយកូនស្ងៃរស់នឹងបៃតាធ្វើបដិOh.